បងនេះផឹងរៀនម៉េះខំមកដល់ភ្លាមទាញសភៅយកមកអានផ្លែបងក៏ព្រោះតែហ៊ានមិនតាន់គេហ្នឹងហើយទៅយកសភៅមកអានហ្នឹងបាយអានសភៅឯងបើតែមើលមុខខ្ញុំហ្នឹងឯងហ៊ានតាន់គេឈួតឯងបើគាត់តែមើលមុខឯងហ៊ានតាន់គេហ្នឹងខ្ញុំច្បាច់យកលុយមកប៉ាមកហ៊ានទៅមើលតែមុខហ្នឹងទៅបានសញ្ញាបត្រឯងបើគាត់តែមើលមុខបានសញ្ញាបត្រឯងអានអត់ធ្វើអីផ្សេងទៀតមិនខាជាបណ្ឌិតទេអីនេះពួកកាយក៏ផ្លែងដល់ហើយណានៅលើ Sastra Film App មានតែនៅលើ App Sastra Film តែមួយគត់